អាយរុស្ស៊ីបញ្ជាក់ច្បាស់ច្បាស់ថាមានវិធីតែមួយគត់ដែលអាចបញ្ឈប់សង្គ្រាម नोई ក្លែអែរបានអតីតប្រធានាធិបតីរុស្ស៊ីនិងបច្ចុប្បន្នជាអនុប្រធានក្រមប្រឹក្សាសាន់តិសុកលោកមីត្រីមេវេដេ កាលពីថ្ងៃអ ng គៀទី1ខែវិច្ឆិកាបាននិយាយថាប្រទេសរុស្ស៊ីអាចប្រើប្រាស់អាវុធនុយក្លេអ៊ែរករណីដែលអ៊ុយក្រែនទទូចជ័យជំនះក្នុងចំនួនមួយនេះអតីតប្រធានធិបតីរុស្ស៊ីរូបនេះក៏បានចោទប្រកាន់ប្រទេសមហាអំណាចលោកខាងលិចផងដែរថាកំពុងតែជំរុញពិភពលោកឲ្យឆ្ពោះទៅរកសង្គ្រាមនុយក្លេអ៊ែរប៉ុន្តែវិធីតែមួយគត់ដែលអាចជៀសវាងបាននោះគឺបើរុស្ស៊ីទទួលជ័យជំនះនៅក្នុងជម្លោះជាមួយនឹងប្រទេសអ៊ុយក្រែន លោកមេវីដេបាននិយាយទៀតថាប្រសិនបើរុស្ស៊ីមិនឈ្នះទេជាស្ដែងនោះគឺអ៊ុយក្រែនគោលដៅរបស់អ៊ុយក្រែនក្នុងសង្គ្រាមដែលទីក្រុងគីវកំណត់គឺយកមកវិញនៅទឹកដីទាំងអស់ដែលពីមុនជាកម្មសិទ្ធិរបស់ខ្លួននោះគឺជាការគំរាមកំហែងដល់អธิភាពនៅរដ្ឋរបស់យើងនិងគំរាមដល់ការដួលរលំនៃប្រទេសរុស្ស៊ីនាពេលបច្ចុប្បន្ន នៅហើយមានន័យថាជាហេតុផលផ្ទាល់សម្រាប់ការអនុវត្តមេត្រាទី19នៃមូលដ្ឋានគ្រឹះគោលនយោបាយរដ្ឋនៃសហព័ន្ធរុស្ស៊ីក្នុងការប្រោចប្រាសអាវុធនុយក្លេអ៊ែរជាក់ស្ដែងកាលពីសប្ដាហ៍មុនរុស្ស៊ីបានធ្វើសមជុំនុយក្លេអ៊ែរជាយុទ្ធសាស្ត្រក្រោមការតាមដានរបស់លោកប្រធានាធិបតីវ្លាឌីមៀពូទីន តាមរយៈសេចក្តីថ្លែងការណ៍មួយបានបញ្ជាក់ថាកងកម្លាំងយុទ្ធសាសជើងគោកសមុទ្រនិងអាកាសត្រូវបានបណ្តូរបੰដាជាមួយនឹងការបាញ់បង្ហោះជាក់ស្ដែងនៃមីស៊ីនផ្លោងក្នុងអំឡុងពេលធ្វើសមយុទ្ធថ្មីថ្មីនេះផងដែរប្រទេសរុស្ស៊ីឯកភាពចូលរួមកិច្ចព្រមព្រៀងនំចាញ់ក្របធនជាតិអ៊ុយក្រែនឡើងវិញហើយប្រទេសរុស្ស៊ីបាននិយាយថាខ្លួននឹងចូលរួមសាជីវថ្មីក្នុងកិច្ចព្រមព្រៀងការគ្រប់ត្រដោយអង្គការសហប្រជាជាតិ ដើម្បីអនុញ្ញាតឲ្យមានការនាំចេញគ្រាប់ទុយនីជាតិពីអ៊ុយក្រែនតាមច្រករបៀងសមុទ្រខ្មៅប្រកបដោយសវត្តភាពគណៈកាដឹកជញ្ជូនត្រូវបានគេរំពឹងថានឹងចាប់ផ្ដើមឡើងវិញនៅថ្ងៃព្រហស្បតិ៍នេះក្រសួងកាពារជាតិរុស្ស៊ីបានបញ្ជាក់ថាទីក្រុងមូស្គូនឹងចូលរួមម្ដងទៀតដោយនិយាយថាខ្លួនបានទទួលការធានាគ្រប់គ្រាន់ពីទីក្រុងគៀវថាពួកគេនឹងមិនប្រ ارض ច្រករបៀងសមុទ្រសម្រាប់ប្រតិបត្តិការយោធាប្រជាជននឹងរុស្ស៊ីនោះឡើយ ក្រសួងបានបញ្តតទៀតថាប្រទេសរុស្ស៊ីចាត់ទុកថាជីការធិនាដែលទទួលបាននៅពេលនេះគឺគ្រប់គ្រាន់ក៏ប៉ុន្តែបន្តការអនុវត្តកិច្ចព្រមព្រៀងនេះគូបញ្ជាក់ថាកិច្ចព្រមព្រៀងដែលត្រូវបានព្រូតពិនិត្យដោយ mechanism model ស្របស რულ រួមនៅក្នុងទីក្រុងអ៊ σταν ប៊ុលនៃប្រទេសទុគីបានអនុញ្ញាតឲ្យគ្រប់ធនជាតិជាង9.7លានតោននិងគ្រឿងឧបភោគបរិភោគផ្សេងទៀតចែកជញពីកំពង់ផែអ៊ុយក្រែន នេះនឹងនាំមកនៅភាពធុសរាយ៉ាងខ្លាំងចំពោះវិបត្តិស្បៀងអាហារពិភពលោកដែលបង្កឡើងដោយការលុកលុយរបស់រុស្ស៊ីលើប្រទេសអ៊ុយក្រែនដែលជាប្រទេសនាំចេញគ្រាប់ធញ្ញជាតិដ៏សំខាន់បំផុតក្រុមអ្នកថានិច្ចប្រំព្រៀងដែលឈានដល់ការ២ខែកក្កដាកក្កដាធ្វើដំណើរទៅនឹងមកពីប្រទេសអ៊ុយក្រែននឹងត្រូវបានត្រួតពិនិត្យដោយក្រុមរួមនៃមន្ត្រីរុស្ស៊ីតូគីអ៊ុយក្រែននិងអង្គការសហប្រជាជាតិ